បាទសូមគោរពជំរាបសួរបងប្អូនម៉ែបងប្អូនជាទីរាប់អានខ្ញុំសូមជូនព័ត៌មានក្រោមចំណងជើងថាអូនមកស្ម័យកូនស្រីបាឌីសូនីតាដាក់ប៉ុន្មានប៉ុននេះសំអើយសែនសំបាទខ្នាញ់រូបនេះពេកដល់ថ្នាក់ធ្វើឲ្យគ្រប់គ្នាចូលទៅខមមិនថាមានបងប្អូនម៉ែបងប្អូនប្រជាពលរដ្ឋខ្មែរក៏ដូចជាបាទប្រជាមហាជនទូទៅមិនតិចអ្នកនោះទេច្បាស់ជាបានស្គាល់អ្នកនាងឌីសូនីតាចាក់ជីមិនខានដែលជាតារាសម្ដែងមកពូកែបាលេងទឹកមុខពាកសម្ដីចាក់ទឹកបាក់មិនលេចនោះដែលទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងអំពីសំណាក់ fan របស់ខ្លួនអត់ប្រែសោះបាទមកទល់នឹងពេលនេះតារារូបនេះបាទតែងតែលេចមុខក្នុងកម្មវិធីបាទតូចធំមិនដែលដាច់នោះឡើយបច្ចុប្បន្នបាទអ្នកនាងឌីសូនីតាកំពុងតែសាងក្តីសុខក្នុងគ្រួសារតូចមួយរបស់ខ្លួនជាពិសេសជាមួយនឹងកូនស្រីសំណប់ចិត្តតែម្ដងបាទគឺស្មៃបាទដែលមានមុខមាត់បាទឡើងផ្លៃគួរឲ្យខ្នាញ់ខ្លាំងណាស់ដូចបាទកូនកាត់បាទបារាំងអញ្ចឹងហើយឲ្យតែថតម្ដងគេកម្រឃើញបាទអូនបាទស្មៃសើចញញឹមដូចក្មេងដតីណាស់ចំណាយកាលពីថ្ងៃទី16និង17កុម្ភៈឆ្នាំ2023ទើបនឹងកន្លងផុតទៅប៉ុន្មានថ្ងៃនេះឌីសូនីតាបានធ្វើពិធីបន់ចម្រើនព្រះជន្មនិងបច្ច័យ4ជូនអ្នកម្ដាយរបស់ខ្លួនហើយទៅពិតជាអធិកធមនិងមានភ្ញៀវចូលរួមច្រើនណាស់បាទនៅក្នុងនោះក៏មានតារាល្បីៗជាច្រើនក៏បានចូលមករួមផងដែរមានដូចជាសតារាសម្ដែងបាទកឹមលីសានិងនាងបាចនច័ន្ទលក្ខណាតារាសម្ដែងវ៉ាងស្រីណូឌួងបាសូលីដាតារាស្រីបាអាងបាសូជីតាកញ្ញាបាយេយេបាបវកញ្ញាឯកចក្រវាកម្ពុជា2021កញ្ញាងិនម៉ារឌីវីឌីណេតបាទនៅក្នុងថ្ងៃដ៏ពិសេសនោះគ្រប់គ្នាចាប់អារម្មណ៍ខ្លាំងទៅលើអូនស្មៃតែម្ដងបាទដល់ឋានៈគ្រប់គ្នាចូលទៅខមមិនបាទទាំងប្រងព្រះថាបាទចង់ញ៉ែបាទម៉ែខ្ញុំមានមើលអាម៉ៃឈោនៅនឹងដែរសំសួនណាស់អូនស្នាយបាទមើលយូរទៅដូចក្រមុំអញ្ចឹងខ្នាញ់មួយប៉ុននេះណាស់កូនបាទបារាំងសំសួនបាទណាស់យីប៊ីបាទចេះណាស់ចរិតដូចបាទមនុស្សចាស់អញ្ចឹងគួរឲ្យស្រឡាញ់បាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្ណឹងដើម្បីកុំឲ្យបងប្អូនរងចាំយូរសូមមេត្តា Like និង Subscribe ទៅកាន់ Channel របស់ខ្ញុំបាទតាមបីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណសូមជម្រាបលា